ថ្ងៃហ្នឹងបងប្រុសគាត់យកឧបករណ៍ធ្វើសោមួយឈុតបូកចូលជាមួយនឹងសោសោម៉ូតូមួយឈុតមួយសេតបាទវិធីកម្មធ្វើសោបងប្រុសគាត់ជាងនេះលការស្រាប់ចង់បន្ថែមជំនាញធ្វើសោម៉ូតូហ្នឹងហើយជាកញ្ចប់មួយសេតមានពិលមានពុំមានតកាប់មានម៉ែត្រវាស់អានេះដៃឆ្កឹះនេះអានេះពិសេសឲ្យគាត់ហ្មងដៃឆ្កឹះធ្វើសោគេញើប្រសោបាទអឺកូនសោមួយមុខ10គ្រាប់មួយមុខ20សរសេរគាត់មកស្អាតមកកាផ្លេហើយគាត់ឈឺក្បាលណាសោមួយណាម៉ូតូមួយណាភ្ញៀវយកមកធ្វើមួយណាទាញមើលតែឈ្មោះដឹងហ่าសោកូនទាកូនទាណាស្នូតស្ដាំខ្ញុំសេថាស្នូតស្ដាំណាស្នូតឆ្វេងស្នូតឆ្វេងហើយអឺសម្រាប់ឧបករណ៍ធ្វើសោអានេះពុំមានតកាប់មានពិលឈរមួយក្របសោអត់ចង់ប្រើពិលនេះអត់ចង់ប្រើពិលនេះប្រើម៉ែត្រ Honda All in One បានអសង់សនុក2និយាយទៅពុំ8ថ្មីបានទាំងអស់សម្ផស្សទាំងអស់បាទ Summer PCX ហ្នឹងបានទាំងអស់ PCX 2បាទនេះបើចង់ដឹងយើងបញ្ជាក់មកនេះយើងដកយើងដកមកមានដាក់ក្នុងនេះហើយថា support បានម៉ូតូអីខ្លះបាទសម្រាប់ម៉ែត្រណានេះនេះ Wave PCX Click Summer Scoopy បាទ Wave 25ហ្នឹង trim ហ្នឹងឯង Wave 110ពួក Wave សេរីចេញថ្មីពួក8ថ្មីសេរីថ្មីត្រូវហ្មងណាដូកទៅប្រសោអានថ្មីយកហ្មងបាទជាងបងបងណាត្រូវការមួយសេតបែបហ្នឹងគឺខ្ញុំរៀបឲ្យមួយសេតទាំងអត់ឈឺក្បាលទេហើយខ្ញុំព្រីមានហើយតែមួយសន្លឹកមាននៅសរអញ្ចឹងបងណានេះមាននៅសរវាយប៉ៃទូធ្វើសោហ្មងកុំខ្លាចទៅស៊ីកុំខ្លាចជីជឿយកទៅដាក់ប៉ាយធ្វើសោហ្មងបាទមានខ្ញុំ support បាច់ខ្លាចហ្មងមានចម្ងល់អីខលខ្ញុំមកបាទចាល់ឯណាក៏ខ្ញុំប្រាប់បាទអរគុណមែនទែនបងប្រុសបាទជាអ្នកការហេងហេងបងហេងហេងជួយរកស៊ីហេងហេងអរគុណច្រើន។